បាទប្រិយមិត្តងាកទៅកាន់ក្រុមហ៊ុនលីកបាទបាល់ទាត់កម្ពុជាវិញម្ដងយើងឃើញថាក្រុមហ៊ុនលីកបាល់ទាត់កម្ពុជាបានបង្ហាញ logo ថ្មីជាមួយនឹងបាទ ការចាប់ផ្ដើមនៃការប្រកួតលីកកំពូលរដូវកាល2022គឺចាប់ពីថ្ងៃទី5ខែមីនាតទៅក្រុមហ៊ុនលីកបាល់ទាត់កម្ពុជាបានប្រកាសនិមិត្តសញ្ញាឡូហ្គោថ្មីសម្រាប់ក្របខ័ណ្ឌលីកកំពូលកម្ពុជា Cambodian Premier League និងក្របខ័ណ្ឌលីកលំដាប់ទី2 Cambodian League 2ជាផ្លូវការកាលពីថ្ងៃទី10ខែកុម្ភៈនៅសណ្ឋាគារ Eminyon Hotel ក្រោមវត្តមាននាយកប្រតិបត្តិលោក Satoshi Saito និងមានការចូលរួមពីសមាជិកលីកកំពូលទាំង8ក្លឹបផងដែរ ក្រោយបង្ហាញឡូហ្គោថ្មីលោក Satoshi Saito បានបង្ហាញអត្ថន័យនៃនិមិត្តសញ្ញានីមួយនីមួយរួមមានពណ៌ខ្មៅពណ៌ក្រហមនិងពណ៌បៃតងលោកពន្យល់ថាសម្រាប់ពណ៌ខ្មៅគឺតំណាងឲ្យសាជីវកម្មនិងការយល់ឃើញនៃគំនិតឆ្នៃប្រតិថ្មីថ្មីពណ៌ក្រហមនៃលីកកម្ពុជាឬលីកទី1ត្រូវបានបំផុសគំនិតដោយទុងជាតិកម្ពុជាហើយក៏ជាសញ្ញានៃព្រះអតិតរះនៃការតាំងចិត្តខណៈពណ៌បៃតងនៃលីកទី2តំណាងឲ្យយុវជនការដោះពន្លកនៃដ ாம் ឈើនិងអវ័យឲ្យចាប់ដ ாம் ថ្មី លើពីនេះស្រមោលទាំងអស់នៃនិមិត្តសញ្ញានេះមួយនីមួយត្រូវបានបំផុសតាមគំនិតដោយរូបស្រមោលរបស់តុងជាតិខ្មែរបន្ថែមលើនិមិត្តរូបនៃទឹកដីកម្ពុជាទៀតផងនយោបាយប្រតិបត្តិដដាលរំពឹងយ៉ាងមុតមមថានិមិត្តសញ្ញាទាំងអស់នេះនឹងក្លាយជានិមិត្តសញ្ញានិភៀមមុោះមត់និងសេចក្តីស្លាញ់ចម្ពោះ Cambodia Premier League សម្រាប់អ្នកគ្រប់គ្រងកម្ពុជាទាំងអស់ក្នុងយុគសម័យថ្មីនៃបាល់ទាត់កម្ពុជាដែលដឹកនាំដោយសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដំណើរគ្នានឹងការបង្ហាញ logo ថ្មីនេះ ក្រុមហ៊ុន ليك ក៏បានរៀបចំការចាប់ឆ្នោតបើកការប្រកួតរដូវកាលថ្មីរួចរាល់ផងដែរដែលការប្រកួតនឹងចាប់ផ្ដើមនៅថ្ងៃទី5ខែមីនាខាងមុខដោយបង្កេតត្រូវជួបនឹង Naga World នៅកីឡដ្ឋាន Cambodia Airway ស្របពេលកងយុទ្ធពលខេមរៈភូមិន្ទត្រូវបើកទ្វារកីឡដ្ឋាន Stade ចាស់ទទួលក្រុមការពីតំណែងជើងឯកភ្នំពេញ கிரவு នរីឯព្រះខណ្ឌរីស្វាយរៀងត្រូវជួបជាមួយនឹងក្រុមភ្នៅគិរីវង្សសុកស ੰਜ ៃនៅកីឡដ្ឋានខេត្តស្វាយរៀងនិង Angkor Tiger ជួបវិសាខានៅកីឡដ្ឋាន SOJ ខេត្តស িম រាប